អ្នកនៅម្ដងច្បាប់ទៅទៀតដឹងថានៅនឹងមានហាងមួយមានឈ្មោះថា Warning មើលមកពីខាងក្រៅមកអត់ដឹងថាជាហាងទេតែដល់ពេលចូលដល់ក្នុងលួចកប់តែម្ដងទាំងបាយអាកាស White និងការដេកួររបស់គេគឺមើលទៅតំណងមែនទែនសម្រាប់អ្នក Introvert ដែលចូលចិត្តស្ងប់ស្ងាត់អីហ្នឹងគឺត្រូវម៉ាច់តែម្ដងនៅកន្លែងហ្នឹងគឺមានមុខម្ហូបច្រើនមុខផងដែរគេច្រើនគឺសិតសឹងតែជាសាច់ខ្លែមអញ្ចឹងណាហើយមួយនេះគឺជាពោះគោបំពងរសជាតិស្រួយឆ្ងាញ់មែនទែនបើសិតគោអាំងលើជ្រុញមួយនេះវិញគឺផុយល្អស្រួយញ៉ាំនិយាយទៅម្ហូបរបស់គេនៅកន្លែងហ្នឹងគឺញ៉ាំទៅត្រូវមាត់តែម្ដងអ្នកនរហើយគេក៏មានមុខម្ហូបច្រើនមុខផ្សេងៗទៀតផងដែរដូចជាកែបសំបងឆាក្តៅដាក់គោពីសួរគ្រឿងសមុទ្រកូនថៃបំពងអីចឹងទៅអ្នកនរសិតសឹងតែជាមុខម្ហូបពិសេសប្រចាំហាងរបស់គេគេក៏មានជាប្រភេទសឡតទឹកដើម្បីញ៉ាំជាមួយបាយបានដូចគ្នាចង់ញ៉ាំលេងក៏បានចង់ញ៉ាំមែនតែនក៏បានចង់ផឹកក៏បានអត់ចង់ផឹកក៏បានចឹងណាហើយបើសិនជាអ្នកទាំងអស់គ្នាមានកម្មវិធី birthday ឬក៏កម្មវិធីជប់លៀងអីផ្សេងៗគេក៏មាន promotion ឲ្យអ្នកទាំងអស់គ្នាផងដែរសម្រាប់ទីតាំងវិញគឺស្រួលរកទេខ្ញុំនឹងទម្លាក់ឲ្យអ្នកទាំងអស់គ្នានៅខាងចុងវីដេអូ Bye bye 和你做了满怀